តោះថ្ងៃនេះយើងនឹងនិយាយអំពី Cancer ម្ដងយើងនឹងតែដឹងអំពី Cancer តើគាត់មានបុគ្គលិកលក្ខណៈបែបណាokay អញ្ចឹង Cancer គឺជាតារានិករដែលកើតនៅថ្ងៃទី21ខែមិថុនារហូតដល់ទៅថ្ងៃ22ខែកក្កដាចាហើយគាត់គឺជាធាតុទឹកហើយមួយទៀតគឺគាត់គ្រប់គ្រង Cancer នឹងគ្រប់គ្រងទៅដោយភពព្រះច័ន្ទចាលក្ខណៈទូទៅរបស់ Cancer គឺជាតារានិករដែលពោរពេញទៅដោយអារម្មណ៍ការយល់ចិត្តនិងការការពារពួកគេមានអារម្មណ៍ជ្រាលជ្រៅនិងអាចដឹងពីអារម្មណ៍អ្នកដទៃមុនពេលដែលអ្នកដទៃមកប្រាប់គាត់ទៀតមុនពេលអ្នកដទៃនិយាយចេញមកគឺគាត់អានចិត្តគេធ្លុះបាត់ទៅហើយតារានិករមួយហ្នឹងចាគឺបកកាយមើលមនុស្សបកកាយមើលចិត្តរបស់មនុស្សហឹមខ្លាំងខាងក្រៅមើលទៅមាំរឹងមាំប៉ុន្តែខាងក្នុងគឺគាត់ទន់ភ្លន់ទេគាត់អត់គួរឲ្យខ្លាចទេចាចំណុចខ្លាំងគឺគាត់ស្មោះត្រង់ខ្លាំងចំពោះមនុស្សដែលគាត់ស្រឡាញ់ទី2គឺគាត់មានមេត្តាករុណានិងការយល់ចិត្តអញ្ចឹងគាត់មានចិត្តជាអឺគឺចិត្តសប្បុរសចិត្តដែលមានមេត្តាករុណានិងការយល់ចិត្តខ្ពស់ហើយ sign ហ្នឹងអ្នកទាំងអស់គ្នា sign ហ្នឹងមានញាណទី6ខ្ពស់មែនអត់មែនអត់ Cancer មានញាណទី6ខ្ពស់មែនអត់ហឹមហើយគាត់គឺជាម្នាក់ដែលចូលចិត្តការពារអ្នកជំវិញខ្លួនក៏ដូចជាគ្រួសារអូល្អម្ល៉េះហឹមចាហើយចំណុចខ្សោយរបស់គាត់គឺមាន4ដែរអញ្ចឹងទី1គឺអារម្មណ៍គាត់ងាយប្រែប្រួលគាត់ងាយប្រែប្រួលដោយសារតែគាត់គ្រប់គ្រងទៅដោយភពព្រះច័ន្ទចាទី2អារម្មណ៍របស់គាត់ងាយប៉ះពាល់ចាដោយសារគាត់គិតច្រើនគិតច្រើនដែរចាតែគិតច្រើនងាយឲ្យប៉ះពាល់អារម្មណ៍ហើយទី3គឺមិនងាយបំភ្លេចអតីតកាលណាដែលធ្វើឲ្យគាត់ឈឺចាប់ទេរឿងអតីតកាលដែលធ្វើឲ្យគាត់ឈឺចាប់គាត់អត់ភ្លេចហ្មងដាច់ខាតហើយសម្រាប់អ្នកដែលធ្វើឲ្យគាត់ឈឺចាប់ហ្នឹងក៏ចាបើសិនជាគេមានឱកាសវិញម្ដងអាហ្នឹងរៀងឈឺបន្តិចហើយអញ្ចឹងបើនេះយ៉ា sign ហ្នឹងគឺបែបហ្នឹងក៏អត់ងាយបំភ្លេចទេបើធ្វើឲ្យគាត់ឈឺចាប់ហើយគឺត្រៀមខ្លួនទៅបើកុំឲ្យដល់វេនគេណាតែដល់វេនគេប្រយ័ត្នគេ super okay ហើយ sign ហ្នឹងគឺគាត់ចូលចិត្តស្ងៀមស្ងាត់ជាងនិយាយចេញមកនៅពេលដែលគាត់មានបញ្ហាអញ្ចឹងគាត់ពេលដែលគាត់មានបញ្ហាគឺយើងស្រួលសម្គាល់មើលថាគាត់មានបញ្ហាហ្មងព្រោះពេលដែលគាត់មានបញ្ហាគឺគាត់អត់មាត់អត់កអត់និយាយទេ sign ហ្នឹងចាស្ងៀមគេស្ងៀមស្ងាត់ស្ងៀមស្ងាត់ចាំដៃដៃគោគាត់ Scorpio ទៀតអត់សូវចាប់អារម្មណ៍រឿងស្ងៀមស្ងាត់ទៀតដល់កហ្មងស្អុយ okay okay តាក់តងជាមួយនឹងតំណតំណងស្នេហ៍អើយសំអត់ចង់សម័យសម័យអាម្នាក់កំពុងខូចចិត្តកំពុងឈឺចាប់ហើយអាចចង់មក sign នៅជាមួយគ្នានឹងអត់សូវចាប់អារម្មណ៍មករឿងអញ្ចឹងទៀតស្អុយងោងហ្មងចប់ okay តាក់ទងជាមួយនឹងតំណតំណងស្នេហា Cancer គាត់ស្រឡាញ់និយាយទៅជាមនុស្សដែលស្រឡាញ់ជ្រាលជ្រៅតែស្រឡាញ់គឺស្រឡាញ់ស្រឡាញ់មិនបាច់និយាយហ្មងចាគាត់ស្រឡាញ់ហើយគាត់យកចិត្តទុកដាក់ខ្លាំងទៅនឹងដៃគូគាត់ណាចាហើយជាម្នាក់ដែរអចូលចិត្តថែរក្សាផ្លូវផ្លូវចិត្តចាថែរក្សាផ្លូវចិត្តនិងរក្សាតំណតំណងជាម្នាក់ដែរដូចគាត់ធ្វើគ្រប់យ៉ាងដើម្បីរក្សាតំណតំណងមួយដែលគាត់កំពុងតែស្រឡាញ់នឹងចាប៉ុន្តែ sign នឹងស្រឡាញ់ស្រឡាញ់អាក្រក់ហ្មងស្រឡាញ់ខ្លាំងហ្មងតែអញ្ចឹងកុំធ្វើឲ្យ sign នឹងមានអារម្មណ៍ថាខ្លួនឯងដូចអស់ចិត្តជាមួយនឹងស្នេហាហ្នឹងបើសិនជាគាត់អស់ចិត្តហើយគាត់ទំនុកចិត្តរបស់គាត់គឺត្រូវបែកបាក់ហើយគាត់ថយក្រោយដោយស្ងៀមស្ងាត់ហ្មងគាត់អត់មាននៅវិញញែកទេចា sign ហ្នឹងគឺបែបហ្នឹងហើយតារានិករដែលស័កសមជាមួយនឹង sign ហ្នឹងគឺមាន4អញ្ចឹងទី1គឺ Scorpio អា Scorpio ខ្ញុំនិយាយមិញទី2គឺ Pisces ទី3គឺ Taurus ទី4គឺ Virgo ចាអញ្ចឹង4 sign ហ្នឹងគឺស័កសមជាមួយនឹង Cancer ខ្ពស់ okay យ៉ា Cancer អស់ហើយប៉ុណ្ណឹង okay bye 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 bye.